ជម្រាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ400ខែចេត្រឆ្នាំរកានៅពុស្សពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី13ខែមិថុនាគ្រិស្តសករាជ2017នៅពេលនេះនាងខ្ញុំរស្មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកកឹមសុខាបានលើកឡើងថាការបោះឆ្នោត2018គួរតែប្រកួតគ្នាដោយគោលនយោបាយជាងការគម្រាមលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានលើកឡើងឲ្យដឹងថាប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងថាក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខលោកចង់ឲ្យមានការប្រកួតប្រជែងមួយដោយគ្មានការគម្រាមកំហែងពីបក្សណាមួយនិងថាគួរតែប្រកួតគ្នាពីគោលនយោបាយវិញម្ដងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានៅព្រឹកថ្ងៃទី12ខែមិថុនាម្សិលមិញនេះបានថ្លែងមិនចំឈ្មោះតែហាក់ដូចជាសម្ដៅទៅលើបក្សប្រជាជនកម្ពុជាថាបើបក្សនេះចង់រក្សាសម្លេងឆ្នោតរបស់ខ្លួននោះសូមកុំឲ្យលោកហ៊ុនសែនប្រើភាសាគំរាមក្នុងពេលឃោសនាបោះឆ្នោតឆ្នាំ2018ខាងមុខដោយការឃោសនាឆ្នាំ2017នេះក្នុងពេលចោះអគុណដល់អ្នកគាំទ្រនៅខេត្តកំពង់ធំលោកបន្ថែមថាគួរតែប្រកួតដោយប្រើពីគោលនយោបាយវិញព្រោះថាការឃោសនាដោយការគម្រាមពេលបច្ចុប្បន្ននេះវាហាក់ដូចជាលែងមានប្រសិទ្ធភាពទៅហើយគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកកឹមសុខាបានបន្តថាយើងចង់បង្កើតនៅវប្បធម៌មួយពីថ្ងៃនេះទៅយើងសូមប្រកួតគ្នាប្រកួតពីគោលនយោបាយដើម្បីគិតពីអនាគតប្រទេសជាតិនិងប្រជាពលរដ្ឋកម្ពុជាដាក់ជូនប្រជាពលរដ្ឋជាអ្នកដែលសម្រេចបោះឆ្នោតឲ្យទៅចោះដោយតំបន់ខ្លះដែលគណៈបក្សសង្គ្រោះជាតិឡើងខ្លាំងនេះហើយគម្រាមមានគម្រាមបានតាកំពង់ធំសៀមរាបអ្នកណាដែលក្រជាអ្នកជនបទនៅសៀមរាបមានអង្គរវត្តមួយហើយនៅតែក្រទៀតនៅសៀមរាបអ្នកណាដែលជំនះចេញកូនចៅចេញទៅក្រៅបាត់អស់ច្រើនជាងអ្នកបាត់ដំបងអ្នកបន្ទាយមានជ័យកសិផលរត់ទីផ្សារមិនបានអញ្ចឹងហើយអ្នកទាំងអស់នោះគេអត់ខ្លាចការគម្រាមទេគេត្រូវការការផ្លាស់ប្ដូរដើម្បីកុំឲ្យគម្រាមមកចង់បានសិលឹកឆ្នោតវិញគឺកុំគម្រាមទៅនឹងប្រហែលជាបានសម្លេងឆ្នោតខ្លះហើយលោកបានបញ្ជាក់ទៀតថាគណៈបក្សសង្គ្រោះជាតិបានឈ្នះមេឃុំនិងចៅសង្កាត់7500នឹងចំនួនក្រុមប្រឹក្សា7500នាក់ក្នុងការបោះឆ្នោតឆ្នាំ2017នេះដែលស្មើនឹងចិត្តពាក់កណ្ដាលនៃសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសដែលចំនួននេះគឺកើនឡើងយ៉ាងច្រើនបើធៀបទៅនឹងឆ្នាំ2012ក្នុងអំឡុងពេលយុទ្ធនាការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះប្រធានបកប្រជាជនកម្ពុជាលោកហ៊ុនសែនជាញឹកញយតែងតែថ្លែងពីលទ្ធភាពនៃសង្គ្រាមលើកម្ពុជាប្រសិនជាបកប្រជាជនមិនបានដឹកនាំប្រទេសបន្តទៀតសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកសូចន្ទាមានប្រសាសន៍ថាឆ្លងតាមរយៈបោះឆ្នោតឆ្នាំ2017រួចមកអាចបញ្ជាក់បានថាការលើកឡើងពីសង្គ្រាមដោយលោកហ៊ុនសែននេះវាមានប្រសិទ្ធភាពតែបន្តិចបន្តួចប៉ុណ្ណោះទៅលើលទ្ធផលបោះឆ្នោតលោកបន្ថែមថាក្នុងការបោះឆ្នោតខាងមុខគ្រប់គណៈបកនយោបាយគួរតែលើកយកពីគោលនយោបាយរបស់ខ្លួនមកប្រគល់ប្រជែងវិញតើជាការប្រកួតមួយដែលស្មោះត្រង់ផ្ដល់ផលចំណេញដល់ពលរដ្ឋនិងប្រទេសជាតិលោកថាលោកមើលទៅជាទូទៅការគម្រាមកំហែងនឹងមានប្រសិទ្ធភាពចំនួនភាគរយតិចជាពិសេសពលរដ្ឋដែលមានវ័យចំណាស់ដែលឆ្លងកាត់នៅសង្គ្រាមឆ្លងកាត់នៅទុក្ខសោកពីអតីតកាលនោះក៏ប៉ុន្តែសម្រាប់មនុស្សវ័យកណ្ដាលជាមួយនឹងយុវជនការគម្រាមបែបនេះគឺមិនមានឥទ្ធិពលថែមទៀតនោះទេជាបទពិសោធន៍នេះឆ្នាំ2013យើងឃើញមានការគម្រាមកំហែងដែរឃើញថាបកកាន់អំណាចថយអាសនៈចំនួនប្រហែលជា22ហើយឆ្នាំ2017នេះលទ្ធផលឆ្នោតបើទោះបីមិនទាន់ចេញជាផ្លូវការលោកមើលទៅបកកាន់អំណាចដូចជាថយអាសនៈថយចុះច្រើនបើតាមលោកសូចន្ទាជាជាងការថ្លែងគម្រាមពីសង្គ្រាមនោះគណៈបកប្រជាជនកម្ពុជាគួរតែលើកយកបញ្ហាដែលកម្ពុជាកំពុងជួបប្រទះចំនួន3ធំធំមកឃោសនាវិញគោលនយោបាយចំនួន3នោះមានដូចជាការកែតម្រង់ប្រព័ន្ធយុតិធម៌សង្គមការកែតម្រង់វិស័យសុខាភិបាលនិងការលើកកម្ពស់ផលិតកម្មនិងទីផ្សារកសិកម្មនោះលោកថាជាការតេទៀងពីការគ្រប់គ្រងពីប្រជាជនបានលោកកឹមសុខាថាគណៈបកប្រជាមានផែនការដាក់យុវជនជាបេក្ខភាពតំណាងរាស្ត្របងប្អូនជនរួមជាតិជាទីមេត្រីមកយោងតាមគេហទំព័រវិស្វអូស៊ីសរ៉ៃបានចុះផ្សាយដឹងតាមរយៈលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអះអាងថាគណៈបក្សសង្គ្រោះជាតិបានកំណត់នៅក្នុងគោលដៅរបស់ខ្លួនដាក់យុវជនឲ្យបានច្រើនក្នុងការប្រគល់ប្រជែងបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2018ខាងមុខ
ការអះអាងនេះក្រោយពេលបេក្ខជនមេឃុំវ័យក្មេងរបស់គណៈបកនេះដណ្ដើមបានជ័យជំនះលើមេឃុំវ័យចំណាស់របស់គណៈបកកាន់អំណាចក្នុងការបោះឆ្នោតកាលពីពេលថ្មីថ្មីនេះគេហទំព័រវិស្យុអសិសរ័យដដែលនេះបានឲ្យដឹងបន្ថែមទៀតតាមរយៈលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិឲ្យដឹងថាយុទ្ធសាស្ត្រជំរុញឲ្យយុវជនទៅជាអ្នកដឹកនាំទទួលបានជោគជ័យក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ដូចនេះការបោះឆ្នោតឆ្នាំ2018ខាងមុខគណៈបកនឹងពិនិត្យលទ្ធភាពជំរុញថែមទៀតប្រធានគណៈបកប្រឆាំងរូបនេះមិនទាន់ឲ្យដឹងពីចំនួនយុវជនដែលគណៈបកក្រុងដាក់បញ្ចូលទៅក្នុងសមាជិកភាពថ្នាក់ដឹកនាំនៅក្នុងគណៈបកនៅឡើយទេលោកកឹមសុខានិយាយដូចនេះក្រោយពេលដែលជួបអនាគតមេឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិនិងអ្នកគាំទ្ររបស់ខ្លួនប្រមាណ 2,000 អ្នកនៅសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យកែវក្រុងភ្នំពេញកាលពីថ្ងៃទី10ខែមិថុនាកន្លងទៅនេះប្រធានអង្គការអប់រំយុវជនដើម្បីអភិវឌ្ឍនិងសន្តិភាព YEDP លោកបូពៅស្វាគមន៍គណៈបកនយោបាយណាដែលមានកម្មវិធីយកយុវជនដាក់បញ្ចូលក្នុងសមាជិកភាពជាអ្នកដឹកនាំព្រោះលោកយល់ថាយុវជនមានភាពរហ័សរហួនទទួលបានចំណេះដឹងពីប្រទេសជឿនលឿនជាអ្នកស្រឡាញ់សេរីភាពនិងប្រជាធិបតេយ្យជាដើមប៉ុន្តែលោកព្រួយបារម្ភថាបើយុវជនគ្មានចំហច្បាស់លាស់មិនបានសិក្សាពីកំហុសរបស់ខ្លួននិងពង្រឹងចំណេះដឹងរបស់ខ្លួននោះទេយុវជនអាចខ្លាចទៅជាឧបករណ៍នយោបាយឬកម្មករនយោបាយដែលគេប្រើប្រាស់រួចហើយបោះបង់ចោលលទ្ធផលបាក់ធំរបស់កុលជបបង្ហាញថាគណៈបកសង្គ្រោះជាតិឈ្នះបានឃុំសង្កាត់7500នៃឃុំសង្កាត់ជាង1600ទូទាំងប្រទេសបេក្ខភាពមេឃុំចាស់សង្កាត់វ័យក្មេងរបស់គណៈបកសង្គ្រោះជាតិដែលចូលរួមប្រកួតប្រជែងគឺសិតតែទទួលបានការគាំទ្រពីអ្នកបោះឆ្នោតក្នុងនោះមានបេក្ខភាពមេឃុំអូចាកញ្ញាសិនច័ន្ទពៅរ៉ូសិតនៅខេត្តបាត់ដំបងនិងបេក្ខជនចាស់សង្កាត់សាលាកំរើក្រុងសៀមរាបខេត្តសៀមរាបយុវជនចិនសុកងេងអ្នកវិភាគនយោបាយលោកបណ្ឌិតឡៅមកហើយយល់ថាការចាប់យកយុវជនដាក់ជាកម្លាំងសំខាន់របស់គណៈបកនេះជាការវិវត្តវិជ្ជមាននៅក្នុងសង្គមលោកសង្កេតឃើញថាយុវជនសពថ្ងៃមានចំណេះដឹងមានបទពិសោធន៍សមត្ថភាពនិងបានចូលរួមក្នុងការងារសង្គមបានច្រើនក្នុងចំណោមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំង55រូបដែលចូលអង្គុយធ្វើការនៅក្នុងសភាមិនសូវឃើញតំណាងរាស្ត្រជាយុវជនច្រើននោះទេហើយតំណាងរាស្ត្រវ័យក្មេងក៏មិនសូវឃើញបញ្ចេញមតិយោបល់បានច្រើនដូចតំណាងរាស្ត្រដែលអាយុច្រើននៅពេលមានការជជែកដេញដោលគ្នាម្ដងម្ដងជំរឿនឆ្នាំ2008បង្ហាញថាយុវជនកម្ពុជាមានចំនួន 33% នៃពលរដ្ឋសរុបតាមគោលនយោបាយជាតិស្តីពីការអភិវឌ្ឍយុវជនកម្ពុជាឆ្នាំ2011ឲ្យដឹងថាយុវជនជាភ្នាក់ងារដ៏សំខាន់សម្រាប់ការងារផ្លាស់ប្តូរសង្គមឲ្យមានការអភិវឌ្ឍនិងប្រជាធិបតេយ្យក្រុមអ្នកវិភាគថាគណៈបកសង្គ្រោះជាតិមានឱកាសខ្លាំងឈ្នះឆ្នោតឆ្នាំក្រោយបងប្អូនជនរួមជាតិជាទីមេត្រីងាកមកឯព័ត៌មានបង្ហាញពីការវិភាគរបស់ក្រុមអ្នកវិភាគស្ថានភាពនយោបាយនិងសង្គមដែលបង្ហាញពីភាពឈ្នះការបោះឆ្នោតសម្រាប់ថ្នាក់ជាតិឆ្នាំ2018ខាងមុខនេះត្រូវបានគេហាត់ទំព័រភ្នំពេញពតបានចុះផ្សាយឲ្យដឹងថាលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ថ្ងៃទី1មិថុនាអនុញ្ញាតឲ្យគណៈបកធំធំទាំងពីររក្សាមុខមាត់របស់ខ្លួនប៉ុន្តែការទទួលបានសម្លេងគាំទ្រច្រើនរបស់គណៈបកប្រឆាំងបង្ហាញថាគណៈបកនេះមានឱកាសខ្លាំងក្នុងការឈ្នះការបោះឆ្នោតជាតិឆ្នាំក្រោយគឺឆ្នាំ2018ហើយថាវាអាចធ្វើឲ្យមានប្រតិកម្មហិង្សាពីរដ្ឋាភិបាលនេះបើតាមអ្នកវិភាគជាយូរមកហើយដែលបានប្រាប់វេទិកាមួយនៅក្នុងទីក្រុងវ៉ាស៊ីនតោនកាលពីសប្តាហ៍មុនវេទិកាដែលរៀបចំដោយមជ្ឈមណ្ឌល Stimson ដែលជាមជ្ឈមណ្ឌលស្រាវជ្រាវមិនប្រកាន់បកពួកនិយមដែលផ្ដោតទៅលើបញ្ហាសន្តិសុខដែលមានអ្នកនិពន្ធដូចជាលោក Sebastian Straccio និងលោក Ian Sopal និងអ្នកស្រាវជ្រាវលោកស្រី Courtney Vedderby បានប្រាប់វេទិកាកាលពីល្ងាចថ្ងៃប្រហោះសប្តាហ៍មុនថាកម្ពុជាស្ថិតនៅក្នុងដែនដីថ្មីបន្ទាប់ពីការបោះឆ្នោតថ្ងៃទី4មិថុនាការកើនឡើងនៃចំនួនឃុំសង្កាត់ចំនួន12ដងរបស់គណៈបកប្រឆាំងគឺជាលទ្ធផលគួរឲ្យចាប់អារម្មណ៍ប៉ុន្តែនៅមានមតិយោបល់ផ្សេងផ្សេងគ្នាអំពីឱកាសរបស់គណៈបកនេះក្នុងការកាច់បំបាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននាឆ្នាំក្រោយនេះបើតាមលោក Brian Iller នាយកកម្មវិធីអាស៊ីអាគ្នេយ៍របស់មជ្ឈមណ្ឌល Stimson និងជាអ្នកសម្របសម្រួលរបស់វេទិកានេះគេហទំព័រភ្នំពេញពតដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈលោក Iller បានថ្លែងទៅលោក Straccio ក្នុងអំឡុងការណែនាំរបស់អ្នកនិពន្ធរូបនេះថាក្រន់តែផ្ដល់នឹងការផ្ទុយបន្តិចបន្តួចអំពីអ្វីដែលលោកនិងលោកសផលបាននិយាយកាលពីពេលថ្មីថ្មីនេះលោកបន្តថាភ្លាមភ្លាមមុនការបោះឆ្នោតលោកបានមានអត្ថបទមួយនៅក្នុងកាសែត Foreign Policy ដែលមានចំណងជើងថាប្រ
ប្រជាធិបតេយ្យធ្វើឲ្យមានដង្ហក់ចុងក្រោយរបស់វានៅក្នុងប្រទេសកម្ពុជាលោកថ្លែងថាសម្ដេចទៅបတ်សម្ភារមួយកាលពីថ្ងៃច័ន្ទនៅវិស្យុអេស៊ីសេរីថាលោកសផតបានថ្លែងថាពីមេថ្ងៃមុននៅវិស្យុអេស៊ីសេរីថាភាពប្រសើរឡើងរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតឃុំសង្កាត់នេះគឺដោយទៅនឹងការឈ្នះមួយ លោកស្ត្រាជីអូបានថ្លែងថាចំពោះលោកកឹមសុខាមេដឹកនាំគណៈបក្សសង្គ្រោះជាតិកាកបោះឆ្នោតនេះបង្ហាញជាលើកទី1ថាលោកអាចដឹកនាំគណៈបក្សទៅរកការបោះឆ្នោតធំហើយទទួលបានលទ្ធផលល្អលោកបញ្ជាក់ថាគាត់មានបញ្ហាប្រឈមនៃការបង្ហាញថាគាត់ជាមនុស្សត្រឹមត្រូវក្នុងការដឹកនាំគណៈបក្សតាមរយៈការបោះឆ្នោតជាតិនាឆ្នាំក្រោយហើយលោកគិតថាគាត់ទទួលបានលទ្ធផលដែលគាត់ចង់បាន លោកសផលបានចូលរួមវេទិកានេះតាមរយៈស្កាយពីរដ្ឋ Los Angeles ហើយបានថ្លែងថាវាគួរឲ្យកត់សម្គាល់បន្ទាប់ពីការវាយប្រហាររយៈពេល3ឆ្នាំទៅលើគណៈបក្សសង្គ្រោះជាតិដែលការបោះឆ្នោតទាំងនេះគឺជាលើកទី1ដែលគណៈបក្សប្រជាជនកម្ពុជាមិនឈ្នះគ្រប់ឃុំសង្កាត់ លោកសផលថ្លែងថាភាពសំខាន់នៃលទ្ធផលដែលមិនធ្លាប់មានពីមុនមកនេះមិនអនុញ្ញាតបំភ្លឺពីមុនការបោះឆ្នោតជាតិបានទេ លោកបន្តថាលោកមានន័យថាក្នុងឆ្នាំ2002អ្នកមានគណៈបកប្រជាជនកម្ពុជាដែលធ្វើជាមេឃុំសង្កាត់ចំនួន 1598.79% នៃឃុំសង្កាត់ទាំងអស់វាគឺស្រដៀងទៅនឹងឆ្នាំ 2007 ដែលពួកគេមានមេឃុំសង្កាត់តិចជាងនេះតែ 7 គឺ 1591 ខណៈដែលគណៈបកសំរងស៊ីមានតែ 28 លោកអ៊ីសផតបន្តថានៅក្នុងឆ្នាំ 2012 លទ្ធផលគឺដដែលម្ដងទៀតលើកលែងតែគណៈបក្សសមនុស្សដែលទទួលបានអាសនៈមេឃុំសង្កាត់មួយចំនួនពីគណៈបក្សសំរងស៊ីដូច្នេះមានដំណើរវិវត្តតិចតួចណាស់បានន័យអំពីរូបភាពនៃក្រុមប្រសាឃុំសង្កាត់រហូតមកដល់ឆ្នាំនេះលោកបន្តថាគណៈបក្សសង្គ្រោះជាតិបង្ហាញថាខ្លួនអាចដណ្ដើមសម្លេងឆ្នោតរបស់គណៈបក្សប្រជាជនកម្ពុជាសម្បីតែនៅក្នុងការបោះឆ្នោតនៅមូលដ្ឋានខ្លាំងរបស់គណៈបក្សប្រជាជនកម្ពុជា អ្វីផ្លាស់ប្តូរខ្លាំងកាលពីសប្តាហ៍មុនលោកអ៊ីសផតបានព្រមានគណៈបកប្រជាជនកម្ពុជាមិនឲ្យទុកចិត្តចំពោះសម្លេងឆ្នោតប្រជាប្រិយភាពសារុបរបស់ខ្លួននោះទេគណៈបកសង្គ្រោះជាតិខ្លួនឯងបានធ្វើតលហីកថាបញ្ហាជាច្រើនដែលមិនទាន់បានលែងនៅក្នុងការបោះឆ្នោតឃុំសង្កាត់និងត្រូវលែងនៅក្នុងការបោះឆ្នោតជាតិនាឆ្នាំក្រោយហើយលោកស្រី Wedderby ដែលជាអ្នកស្រាវជ្រាវរបស់មជ្ឈមណ្ឌលស្ទីមសុនបានប្រាប់វេទិកានេះថា គណៈបកប្រជាជនកម្ពុជាឥឡូវនេះកំពុងបន្សាបបញ្ហាជាច្រើនដែលធ្វើឲ្យប៉ះពាល់ដល់ខ្លួននៅក្នុងការបោះឆ្នោតជាតិឆ្នាំ 2018 លោកស្រី Wedderby ថ្លែងថា គណៈបកប្រជាជនបានបាត់បង់អាសនៈមួយចំនួននៅក្នុងរដ្ឋសភាហើយគណៈមានហេតុផលជាច្រើនចំពោះការបាត់បង់នេះជាក់ស្ដែងក៏នយោបាយរបស់គណៈបកសង្គ្រោះជាតិស្ដីពីសិទ្ធិមនុស្សអំពើពុករលួយការអភិវឌ្ឍសេដ្ឋកិច្ចគឺជាចំណុចទាក់ទាញនៅក្នុងចំណោមចំណុចទាក់ទាញធំៗលោកស្រីបានថ្លែងថាបញ្ហាដូចជាការធ្វើឲ្យខូចគម្រោងអភិវឌ្ឍដែលនៅក្នុងប្រទេសកម្ពុជាត្រូវបានចងភ្ជាប់យ៉ាងខ្លាំងទៅនឹងបញ្ហាពុករលួយនិងខ្លាច
ញ្ហាបែបនេះសំបីតែគណៈបកសង្គ្រោះជាតិក៏ទម្លាក់កំហុសទៅលើរដ្ឋាភិបាលថ្នាក់ជាតិដែរលោកស្រី Vedebi បានថ្លែងបន្តថានៅពេលជាមួយគ្នានេះយើងក៏បានឃើញការផ្លាស់ប្ដូរមួយចំនួនផងដែរនៅក្នុងគណៈបកប្រជាជនកម្ពុជានៅក្នុងរបៀបដែលពួកគេកំពុងកំណត់អត្តសញ្ញាណរបស់ខ្លួននៅលើបញ្ហានេះបន្ទាប់ពីការបោះឆ្នោតឆ្នាំ2013ជាមួយនឹងការចាញ់ទាំងនោះលោកហ៊ុនសែនបានស្នើឲ្យលោកសៃសំអាលដោយផ្ទាល់ឲ្យកាន់តំណែងក្រសួងបរិស្ថានលោកស្រីបានបញ្យល់ថាលោកនាយករដ្ឋមន្ត្រីបានផ្ដល់ឲ្យរដ្ឋមន្ត្រីថ្មីវ័យក្មេងបំផុតរបស់គណៈបកប្រជាជននៅសមត្ថកិច្ចដែលនិយាយជាសំខាន់ថាយើងត្រូវការកែលម្អទំនុកចិត្តរបស់យើងលើបញ្ហានេះវាច្បាស់ណាស់ថាគណៈបកសង្គ្រោះជាតិបានធ្វើល្អជាងយើងលើបញ្ហានេះហើយវាច្បាស់ណាស់ថាមានឱកាសជាច្រើនដើម្បីកែលម្អលោកស្រីជីអូបានថ្លែងថាជោគជ័យរបស់គណៈបកសង្គ្រោះជាតិនៅក្នុងវិស័យទាំងនេះនឹងផ្ដល់ឲ្យពួកគេនូវទំនុកចិត្តបន្ថែមអំពីសកម្មភាពការងាររបស់ពួកគេនៅក្នុងការបោះឆ្នោតកាលពីសប្ដាហ៍មុនប៉ុន្តែបានធ្វើទលហីកថាបញ្ហាជាក់លាក់ជាងនេះទៀតដូចជាការកាប់បំផ្លាញព្រៃឈើនិងការរំលោភយកដីធ្លីអាចនឹងដើរតួនាទីខ្លាំងជាងនេះផងដែរលោកបន្តថានោះគឺស្ថិតនៅក្នុងយុទ្ធនាការរបស់គណៈបកសង្គ្រោះជាតិលោកស្ត្រាជីអូបានកាត់សម្គាល់ការគម្រាមកំហែងកាលពីខែមុនរបស់លោកទៀបាញ់រដ្ឋមន្ត្រីការពារជាតិដែលថានឹងវាឲ្យបាក់ថ្មចំពោះអ្នកតវ៉ាប្រឆាំងទៅនឹងការសន្យារបស់លោកហ៊ុនសែនកាលពីថ្ងៃទី29ឧសភាថានឹងលុបបំបាត់មនុស្ស100ទៅ200នាក់ប្រសិនបើចាំបាច់ដើម្បីរក្សាស្ថិរភាពប្រទេស
លោកសុផលថ្លែងថាការគម្រាមកំហែងកាលពីសប្តាហ៍មុនគឺគួរឲ្យចាប់អារម្មណ៍ដោយសារតែខែក្រោយគឺជាខួប20ឆ្នាំនៃការវាយប្រហារថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997ក្នុងរាជធានីភ្នំពេញដែលក្នុងអំឡុងនោះកងកម្លាំងដែលស្មោះត្រង់នឹងលោកហ៊ុនសែនបានយកជ័យជំនះទៅលើកងកម្លាំងដែលស្មោះត្រង់នឹងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនិងបណ្ដេញព្រះអង្គក្នុងឋានៈជានាយករដ្ឋមន្ត្រីទី1លោកសុផលបានបន្តថាមនុស្ស100ទៅ200នាក់ដែលនៅត្រូវលោកបំបត្តិដែលលោកគិតថាគឺជាការប្រៀបធៀបផ្ទាល់ទៅនឹងឆ្នាំ1997នៅពេលដែលការប្រយុទ្ធគ្នានោះបានធ្វើឲ្យមនុស្សប្រហែល100ទៅ200នាក់បានស្លាប់លោកបានពន្យល់ថាលោកហ៊ុនសែនអាចនឹងមានចេតនានៅក្នុងការថ្លែងរបស់លោកនៅពេលនោះសូមឲ្យទស្សន៍ទាយតាមរយៈលទ្ធផលបោះឆ្នោតឃុំសង្កាត់ថាតើគណៈបក្សសង្គ្រោះជាតិអាចនឹងឈ្នះការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018ឬអត់លោកស្ត្រាជីអូបានថ្លែងថាវាពិតជាមានសំណួរពីរផ្សេងគ្នាថាតើគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតឬអត់ហើយគណៈបក្សប្រជាជនកម្ពុជានឹងបោះបង់អំណាចឬអត់ចំពោះសំណួរទី1គឺថាគណៈបក្សសង្គ្រោះជាតិអាចឈ្នះឆ្នោតខណៈសំណួរទី2គឺថាគណៈបក្សប្រជាជនកម្ពុជានឹងមិនបោះបង់អំណាចទេ